ស្ងោរមាត់ទៅម៉ែយកឡើងអង្គុយហួរណាក៏ដាស់ចេញទឹកមាត់ច្រើនលេគីរូមើលហេអូអាណាក៏ដាស់ទឹកមាត់ខ្ចៃព្រៀតហឺថ្នាក់នឹងដល់រត់ទឹកមាត់ហាអីអង្គុយត្រាក់បើចេះឈរណាគាត់មករៀនឈរតិចមកមកនឹងតិចតិចងើបអ៊ីចមួយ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 អញយំមកលឹកជើងមកជៀងកូនតាក់ទីងទម្លាក់ជើងមួយទៀតទម្លាក់ជើងមួយទៀតទម្លាក់ទៀតទៅណោះទៅណោះហេរកអីរកអីកូនរកអីហឹគេដើររកអីហ្នឹងហេទៅយូណានេះណាកូនណាមកទៅយូឯងញ៉ាំណាកូនណាលឺហេអូមៃកូនហ៎ណានេះណាតាំងគួយកដាលនេះគួយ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 ត្រង់គួយត្រង់គួយត្រង់ណាគួយចាំម៉ាក់អាម៉ាក់ទៅយកឯងញ៉ាំចាំម៉ាក់ណាម៉ាក់ទៅយកឯងញ៉ាំអីគេនេះអីគេទៅវាយទៅណានេះម៉ាក់បញ្ញានេះអត់មានយកអីញ៉ាំទេនេះបញ្ញាតានេះមកវិញនេះឃើញទេគេនេះយ៉ានេះយកអត់មកឲ្យណែអត់មានតង់ម៉ាក់អីអូខំគេខំគេណែណែយកអត់ណាបើកាន់ខ្លាញ់បោចមកអោយមកអោយណាមកខំបេះអោយណាហ្នឹងជុំណែតាតាតាមកយកអីញ៉ាំញៀមញៀមឃើញដឹងមកយកអីមកទៀតណាគួយចេះគួយស្រលមកផោតាមកខំខំខំមកដាច់ត្រួតមកម៉ាក់វិញតែមានតង់ម៉ាក់អង្គុយមើលម៉ាក់ចិត្តមិញនោះមិញគាត់វៀងគាត់អីគាត់អីនោះមកម៉ាក់មើលទៅគាត់អីដាស់សាយហីហ៎ហ៊ីច្បាវគាត់ហ្នឹងតង់ម៉ាក់ឯងម៉ាក់ចិត្តអើយនោះនោះគឺគ្នាម៉ាក់ចិត្តអោតានណូណូអត់ទេមុតដៃចុងហៀស្បោណូអូយតួងតោងឈូម៉េចរមើអីអត់ឃើញyou
មកដាច់អីហ៎ខូចមែនអាមួយហ្នឹងកាន់នេះស៊ីឃើញច្រើនមកកោលលឹមរមរយអេអមៀនពាកយល់ងរលុបវិញណេះមកទុកទៅនេះតោះទៅយកខ្លួនឯងតោះទៅយកញ៉ាំដួសដួសញ៉ាំខ្លួនឯងអើយូយចេះណេះហ្នឹងចង់ដួសតែអត់ចេះដួសវាម៉េចហ្នឹងហ៎វាម៉េចយោអីម៉ាក់ម៉ាក់ឌូអើតើម៉ាក់ម៉ាក់ម៉ាក់អណិតអូនណាម៉ាក់ម៉ាក់បិចុកតោះតែកំតောင်းដៃម៉ាក់ណូណូម៉ាក់ម៉ាក់បិចុកអូនគួយស្ងៀមតែកំតောင်းដៃម៉ាក់ណូចេះណាស់ចង់ញ៉ាំចាំមើលតែធំមកឲ្យរៀនកាន់លោកព្រះខ្លួនឯងណាចេះកាន់អត់យើងតោះមកទៀតងោអាណាចេះម៉េះវុយអាណាចេះម៉េះវុយកុំមកតោងមកអូយអូយអូយទៅណាទៅណាគាត់